ទស្សនិកជនជាទីមេត្រីសហរដ្ឋអាមេរិកក្រុងតេនដឹងនៃជំនាញកិច្ចការអសីមកធ្វើជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាឈ្មោះលោកផាត្រិកមូហ្វីដែលជិតផុតអាណត្តិក៏ជំនឿថាលោកផាត្រិកមូហ្វីបានតែងតាំងជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាកាលពីខែសីហាឆ្នាំ2019វត្តមានរបស់លោកត្រូវបានគេមើលឃើញថានាំឲ្យមានទំនាក់តំនំលល្អប្រសើរជាច្រើនរវាងសហរដ្ឋអាមេរិកនិងកម្ពុជា លោក Joe Biden ប្រធានាធិបតីអាមេរិកក្រុងនឹងតែងតាំងលោក Robert William Forden ដែលជាអ្នកជំនាញលើកិច្ចការអាស៊ីមកធ្វើជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាជំនួសលោក Patrick Murphy ដែលចិត្តផុតអាណត្តិបើទោះបីជាយ៉ាងណាការតែងតាំងលោក Robert William Forden នេះគឺត្រូវរងចាំការយល់ព្រមពីសភារបស់អាមេរិកជាមុនសិនលោក Chad Rodder Meyer ណែនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជានៅថ្ងៃទី23ខែមិថុនាឆ្នាំ201 ប៉េប៉ីបានបញ្ជាក់ប្រាប់បណ្ដាញប៉ុតដាមៀន Fresh News ឲ្យដឹងថាໂດຍក្របឯកអគ្គរដ្ឋទូតអាមេរិកទាំងអស់ដែលលោក Robert William Forden ត្រូវតែបញ្ជាក់ដោយប្រសិទ្ធិអាមេរិកមុនពេលខ្លាចជាឯកអគ្គរដ្ឋទូតពេញសមត្ថភាពប្រចាំកម្ពុជាអ្នកនាំពាក្យបញ្ជាក់បន្ថែមថាលោក Patrick Murphy នឹងនៅបន្តតួនាទីជាឯកអគ្គរដ្ឋទូតនៅទីក្រុងភ្នំពេញរហូតដល់មានប្រកាសតែងតាំងថ្មីបាទតាមសេចក្តីប្រកាសប៉ុតដាមៀនរបស់សេតាវិមានកាលពីថ្ងៃទី22ខែមិថុនា ឆ្នាំ2022បានឲ្យដឹងថាលោក Robert William Forden ធ្លាប់ធ្វើការងារជាច្រើនតកតុងក្នុងទ្វីបអាស៊ីក្នុងនោះលោកធ្លាប់ជាអនុប្រធានបេសកកម្មនិងជាភារៈធិរីបណ្ដោះអាសន្ននៃស្ថានទូតអាមេរិកប្រចាំនៅប្រទេសចិនលោកក៏ធ្លាប់ជានាយករងនៃវិទ្យាស្ថានអាមេរិកនៅតៃវ៉ាន់ធ្លាប់ជាទីប្រឹក្សាសេដ្ឋកិច្ចនៃស្ថានទូតអាមេរិកនៅទីក្រុងតែលអាវីវប្រទេសអ៊ីស្រាអែលធ្លាប់ជាទីប្រឹក្សារងផ្នែកសេដ្ឋកិច្ចនៃស្ថានទូត សំរេចនៅទីក្រុងបេកាំងនិងនៅទីក្រុងវ៉ាស៊ីនតោនលោក Robert William Forden ក៏ធ្លាប់ជាអនុប្រធានការិយាល័យកិច្ចការចិននិងម៉ុងគូលីនៅក្នុងការិយាល័យកិច្ចការអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកនៃกระทรวงការបរទេសលើកពីនេះលោកធ្លាប់ជាមន្ត្រីសេដ្ឋកិច្ចនៅស្ថានទូតសហរដ្ឋអាមេរិកនៅទីក្រុងហាណូយប្រទេសវៀតណាមបាទតាមសេចក្តីព័ត៌មានលោក Robert William Forden អាចនិយាយភាសាចិននិងវៀតណាមខណៈដែលលោកធ្លាប់កាន់កាងារនៅប្រទេសទាំងនោះសូម បញ្ជាក់ថាលោក Patrick Murphy បានចូលមកកាន់តំណែងជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាកាលពីខែសីហាឆ្នាំ2019វត្តមានរបស់លោក Patrick Murphy ត្រូវបានគេមើលឃើញថានាំឲ្យមានទំនាក់ទំនងល្អប្រសើរច្រើនរវាងកម្ពុជានិងសហរដ្ឋអាមេរិកចំពេលប្រទេសទាំងពីរមានទំនាក់ទំនងគម្រប់70ឆ្នាំក្នុងនោះសង្គ្រាមពាក្យសម្ដីការទូតរវាងកម្ពុជានិងអាមេរិកក៏មានតែតួចបើធៀបនឹងឯកអគ្គរដ្ឋទូតពីររូបកន្លងទៅនោះ